ទៅមុខទៅមុខយាយបាន Hello អូយល្ងិតឆឹងអាយនៅនេះល្ងិតឆឹង Hello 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 មកល្ងិតឆឹងហើយល្ងិតឆឹងហើយមកចៃមានអារម្មណ៍ថាល្ងិតមែននៅនេះអូយល្ងិតឆឹងតែម្ដងហេឡូអ្នកទាំងអស់គ្នាហេឡូសាមួយសាមួយអូរបូតរួមភ្នែកហេឡូសាមួយសាមួយមកអ្នកណាដែលកំពុងរងចាំខ្ញុំឡាយហ្នឹងមកចុះមកចុះមកឡាយថ្ងៃនេះឲ្យកដោអ្នកទាំងអស់គ្នាមកចាស់ដៃពីព្រោះអីដូចបានកើតដងទៀតចឹងផុតពីគ្រោះភ័យដែលនៅសមុទ្រហ្នឹងហើយឥឡូវមកខ្ញុំបកស្រាយរឿងហ្នឹងផងអរអ្នកទាំងអស់គ្នាបានចូលមើលទាំងអស់គ្នាមានរំថានៅភ័យភ័យមិនទេនេះនៅបកពោះដូចមិនទេតោះជួយแชร์ចូលគ្រប់ទាំងអស់គ្នានិយាយរឿងតែសមត្ថអស់ស្ដាប់តិចនិយាយរឿងរំជួលចិត្តឲ្យតិចទៀតយើង live វីដេអូហើយនឹងមានការលេងហ្គេមជឿណាស់ចេះអត់ច្រៀងទេអូបងនៅនេះតាបងនៅផ្ទះតាបងនៅខុនដូបងអូខុនដូបងខុនដូបងជួលគេអូយលោរោមភ្នែកអស់ហើយមកអ្នកដែលរងចាំមើលការឡាយការឡាយលោកអីវ៉ាន់ហើយនឹងការចង់ស្ដាប់ខ្ញុំបកស្រាយរឿងនៅសមុទ្រហ្នឹងគឺខ្ញុំបកស្រាយឲ្យស្ដាប់ពូពោមានចោះផ្អើទឹកផ្អើដីឯងអត់ទាន់បានបកស្រាយឲ្យបងប្អូនស្ដាប់ទេមកចូលមើលឲ្យច្រើនសិនបាននិយាយអូយមានអារម្មណ៍ថាក្ដៅអងអូអត់ថ្មនេះអត់ថ្មលីងអូបាទបាទអូខេអូខេក្មួយឆ្លាតល្ងិតដល់ហើយលីលីអាយដល់ Hello អាយដល់ Hello អូយចូលមើលច្រើនសិនបាននិយាយណាថ្ងៃនេះមានអីខ្លះបងអូនឯងចាំមើលអូនចាំមើលគឺឲ្យកັບស្រីហ្មងឲ្យអស្ដាយឲ្យច្រើនថ្ងៃនេះឲ្យច្រើនឲ្យច្រើនណាស់ថ្ងៃនេះអាយដល់ញុំសុំទទួលហ្វេនផងបានអត់បានអូនបានទទួលបានអូនឥឡូវសុំ follow ម្នាក់មួយណាបានមើលឃើញណាបានមើលឃើញ comment និយាយមកម្លាញ់ហ្នឹងហ៎និយាយលើហ៎និយាយរឿងនៅសមុទ្រហ្នឹងលើហ៎និយាយឲ្យរន្ធត់ទាំងអស់គ្នាលើអត់ live 2ប្រលប់បន្តិចឥឡូវមកម៉ានអីគេចូលគេងអស់ហើយអូយពីប្រលប់ហ្នឹងមានកម្មវិធីតកតុយគ្នាបាត់បានអូផ្សារភ្នែកមានអារម្មណ៍ថាផ្សារភ្នែកទេនេះអ្នកតែភ្នែកហ្នឹងមែនដ្រាម៉ាយំអីណាដាក់ទឹកឡែនភ្នែកពួកអីខ្ញុំញោបខ្ញុំត្រូវពាក់ឡែនអញ្ចឹងណាឡែនញោបឥឡូវមកនិយាយពីរឿងផុតគ្រោះផុតភ័យរឿងព័ត៌មានចុះផ្អើទឹកផ្អើដីនេះឥឡូវរឿងដែលខ្ញុំមានបញ្ហានៅសមុទ្រហ្នឹងណាជុំច័ន្ទអូនស្អាតអរគុណអរគុណច្រើនសំណាងឲ្យមិនអីហ្នឹងឯងអរគុណទាំងអស់គ្នាដែលបានជូនពរខ្ញុំឲ្យដែលបានអឺ
ឲ្យ comment ហើយនឹងជូនពរខ្ញុំទាំងអស់គ្នានឹងខ្ញុំអរគុណមែនតើដែលបានបារម្ភនិយាយមកនិយាយលើហីអស់អ្នកមើលចូលមើលច្រើនសិនចាំបកស្រាយទៅវាអស់ពីចិត្តណាស្អាតណាស់បងអរគុណអូនស្អាតអីអូនមួយថ្ងៃនឹងបោះហត់ណាអូនអើយហើយបងនៅភ័យអត់តាន់បាត់ទេនេះសួស្តីអូនមិនហើយរឿងរ៉ាវហ្នឹងហើយបងកំពុងតែរៀបចំនិយាយរឿងខ្ញុំមានបញ្ហានៅសមុទ្រហ្នឹងខ្ញុំក៏កំពុងរៀបចំនិយាយហីប៉ុន្តែសូមឲ្យអ្នកចូលមើលច្រើនតិចសិនបងនិយាយទៅវាចាញ់ Hello គួយគេងហើយនិយាយមកម្ល៉េះងុយគេងហើយហ៎ងុយគេងហើយនិយាយលើហីឥឡូវសូមឲ្យអ្នកមើលបានច្រើនតិចសិនជួយแชร์មួយទាំងអស់គ្នាហើយថ្ងៃនេះយើងលក់ផលិតផលនឹងខែតិចព្រោះអីចាត់ទុកថាឲ្យកដោហើយចាត់ទុកថាអរគុណដល់អ្នកទាំងអស់គ្នាដែលបានជូនពរខ្ញុំណាឡើងរបោដងភ្នែកអស់ហើយនេះនិយាយលើឯពូម៉ាក់ឥឡូវជួយแชร์មួយសិនលើដល់លេងលេងសាឡនមែនអត់យល់ឯពូម៉ាក់ឆាតមកអត់យល់អត់យល់សំដងតិចឥឡូវនេះនិយាយរឿងឥឡូវចាប់ដើមនិយាយហ្មងកុំអោចាំយូរណានិយាយរឿងអរគុណបងកាមេរ៉ាទៀងនិយាយរឿងទៅសមុទ្រខ្ញុំរ៉ែរ៉ាប់ខ្ញុំទៅជ្រៀងទេប៉ុន្តែដោយសារតែមានការណាត់គ្នាទៅលេងកោះខ្ញុំចង់ជួបថតជាមួយ idol ណាប្រហែលមិនបានជួបទេមកទៅបានតាមកទេញ៉ាវ៉ាន់មកមកជួបផ្ទាល់ហើយឥឡូវយើងแชร์មួយសិនណាលេលៀបមុខផ្លែកັບសេរីបាត់មុនបាត់ស្នាមកុំទាន់និយាយរឿងលេឥឡូវនិយាយរឿងទៅកោះសិនតែទៀតឡាយរឿងលេឲ្យថែមថ្ងៃហ្នឹងថែមកច្រើនហើយឥឡូវខ្ញុំនិយាយរឿងទៅកោះដែលវានៅដិតជាប់នៅដិតដាមជាប់នៅក្នុងអារម្មណ៍ខ្ញុំដែលខ្ញុំអត់អាចភ្លេចបានក្នុងជីវិតខ្ញុំហ្នឹងណានិយាយលឿនតែចែគេអស់ឥឡូវហើយហ្នឹងហើយនិយាយឥឡូវជួយแชร์មួយសិនណាដើម្បីឲ្យអ្នកដែលគេចង់ស្ដាប់ហ្នឹងគេបានស្ដាប់ដែរណាវានិយាយអត់ចង់ចាញ់ហ្មងណាមួយថ្ងៃនឹងដែលព័ត៌មានចោះហ្នឹងណាគឺខ្ញុំចង់រាយរាប់ពីសកម្មភាពដែលខ្ញុំទៅលេងកោះហ្នឹងក៏ប៉ុន្តែខ្ញុំអត់ចង់និយាយខ្ញុំអត់ចង់រំលឹករឿងហ្នឹងឬក៏ខ្ញុំអត់ចង់និយាយឲ្យវាដឹងលឺទលំទលាយវាខ្មាស់គេពីព្រោះថាទៅលេងនេះលក្ខណៈធម្មតាទៅលេងពីព្រោះខ្ញុំតែច្រៀងនៅកំពង់សោមដល់ពេលខ្ញុំតែច្រៀងនៅកំពង់សោមហើយក៏ចប់ហ្នឹងខ្ញុំក៏ណាត់គ្នាទៅលេងកោះពីព្រលឹមតែពេលពីព្រលឹមហ្នឹងវាភ្លៀងរហូតដល់ម៉ោង10ម៉ោង10ហ្នឹងក៏រៀងរាំងភ្លៀងបន្តិចទេប៉ុន្តែវាមានរលកមកស្ទើរតែថាឡើងទៅទូកហ្នឹងអត់កើតទេរលកហ្នឹងប៉ុន្តែខ្ញុំបានទិញក្តាមទិញបកាទិញត្រីទិញអីយកទៅញ៉ាំនៅលើទូកហ្នឹងដើម្បីទៅលេងកោះមិនដឹងថាទៅលេងកោះរងក្រោយមកក៏អត់បានទៅលេងកោះរងទេក៏ទៅស្ទូចថៃនៅតែមើលផ្កាថ្មនិងតែមើលទៅស្ទូចត្រីនៅតាមខេត្តចឹងអស់នៅតាមកោះចឹងណាចេញពីកោះមួយទៅកោះមួយអាកោះចិត្តអត់ចង់ទៅទេចង់ទៅកោះឆ្ងាយដល់ពេលទៅខ្ញុំដឹងខ្លួនថាខ្ញុំអត់ចេះហែទឹកចឹងហើយខ្ញុំក៏ពាក់អាវពោងហើយខ្ញុំក៏ត្រៀមរឿងកាបូបរបស់ខ្ញុំត្រៀមរឿងកាអាវរបស់ខ្ញុំដែលទៅផ្លាស់ហែទឹកហ្នឹងខ្ញុំត្រៀមហើយស្រេចឯងខ្ញុំចងដាក់មកថងហើយស្រេចឯងដល់ពេលហើយខ្ញុំអត់ទាន់បានផ្លាស់កាអាវនឹងហែទឹកឯងគេក៏ចុះលេងទឹកឯងទាំងអស់គ្នាទៅ
ពេលហើយមេឃវាល្ងឹតហើយពេលហ្នឹងម៉ោងប្រហែលជា4ល្ងាចអីខ្ញុំក៏ថាស្អែកខ្ញុំត្រូវមានកម្មវិធីឡើងប៉ោះទៅទោះអញ្ចឹងហើយខ្ញុំក៏ត្រូវប្រញាប់មកវិញខ្ញុំអត់អាចនៅយូរបានទេខ្ញុំត្រូវប្រញាប់មកវិញឲ្យតាន់ឲ្យតាន់ជិះទៅឡើងប៉ោះនៅថ្ងៃស្អែកថ្ងៃដែលខ្ញុំទៅហ្នឹងគឺថ្ងៃ4មិនមែនថ្ងៃ5ទេប៉ុន្តែថ្ងៃ4ហ្នឹងគឺជាថ្ងៃដែលមានរលកមានព្យុះដែរប៉ុន្តែគ្រាន់តែថាវាមិនខ្លាំងដូចថ្ងៃ5ទេនៅពេលដែលមកវិញហ្នឹងម៉ោងប្រហែលជា6ល្ងាចឯងប្លុបប្លុបឯងអញ្ចឹងហើយ5ជាងនៅភ្លឺនិយាយទៅនៅភ្លឺនៅមើលឃើញទូកមើលឃើញរលកឯច្បាស់ពេលដែលមកវិញត្រឡប់មកវិញហ្នឹងគឺអត់មានអត់បានដល់ច្រាំងទេគឺនៅឆ្ងាយពីច្រាំងមែនតើតែមើលទៅឃើញលឹមលឹមឃើញអត់មើលអត់ឃើញមនុស្សទេមើលឃើញច្រាំងតែមើលអត់ឃើញមនុស្សទេម្ចាស់ទូកគឺគេអត់អាចឲ្យយើងអត់អាចឲ្យទូករបស់គេទៅច្រាំងទៅជិតជាងនឹងបានទេគឺគេចតនៅកណ្ដាលសមុទ្រនៅជិតក្បែរក្បែរកោះនឹងដើម្បីគេខ្លាចបោកទូកគេបាក់ពីព្រោះបោកទូកមុខនោះគឺបាក់អស់មួយហើយមនុស្សគឺលោតចេញពីក្នុងទូកនឹងទាំងអស់អញ្ចឹងហើយពួកខ្ញុំនៅនេះគឺទូកនោះវាអលោកហើយវាស្រាលគឺវាស្រាលមែនតើអញ្ចឹងហើយក៏ផ្ទេហក់ពីទូកមួយទៅទូកមួយទៀតដើម្បីផ្ទេទូកផ្ទេទូកជាងទៅបានមនុស្សច្រើនវារៀងធ្ងន់ទូកហើយក៏អត់អាចទៅគៀនបានដែរនៅកណ្ដាលសមុទ្រនោះបលប់កាន់តែជ្រៅទៅរៀងតាំងពីម៉ោង4រហូតដល់ម៉ោង5ជាង76បានពួកខ្ញុំសម្រាប់ចិត្តថាបើសិនជាអត់លោតគឺត្រូវតែនៅលើកោះហ្នឹងមកយប់ទៅភ្លឺហើយនៅលើកោះហ្នឹងគឺបថុយមែនតែនបថុយនឹងយប់មានសាក់មានអីហើយទូកវាទូចវាអត់មានអីទាំងអស់ទូកហ្នឹងវាទូចមែនតែនហើយមនុស្សនៅលើទូកហ្នឹងប្រហែលជា10នាក់10នាក់ជាងអញ្ចឹងហើយខ្ញុំថាអ្នកណាមុនដំបូងខ្ញុំថាអត់ចង់ចុះទេព្រោះខ្ញុំអត់ចេះហែលទឹកខ្ញុំរកមកឈើបាយតែខ្ញុំត្រូវធ្វើម៉េចខ្ញុំពាក់អាវពោងពីរជាន់អីចឹងណាហើយតែមិត្តភក្តិខ្ញុំហ្នឹងគាត់ក៏ថាអត់ទេអត់អាចអត់អាចនៅលើទូកនឹងបានទេហើយខ្ញុំហីក៏ថាត្រូវទៅចុះដែរដល់ពេលអត់ទាន់បានចុះហីគេក៏ទាញខ្ញុំធ្លាក់ពីលើទូកទាញខ្ញុំធ្លាក់ពីលើទូកទៅវាត្រូវដៃនឹងត្រូវនេះឥឡូវវារៀងបាត់ស្នាមតិចណាត្រូវដៃវាជាប់តិចតួចទេប៉ុន្តែវាខ្លោះដៃខ្ញុំក៏ទន់ដៃខ្ញុំធ្វើឲ្យអត់ការទៅដៃខ្ញុំមិនច្រៀងខ្ញុំយួរមិនច្រៀងហើយខ្ញុំពេលនេះខ្ញុំពាក់អាវដែលវែងខោជើងវែងអាវសាច់កាំញៃវាធ្ងន់ដល់ពេលចុះទឹកទៅវាពិបាកហែមែនតើអញ្ចឹងទៅខ្ញុំភ័យខ្លាចមែនតើអារម្មណ៍ពេលហ្នឹងគឺភ័យមែនតើហ្មងណាគឺមនុស្សទី1អត់ចេះហែទឹកហើយទី2ខ្លាចសត្វហើយទី3ហ្នឹងគឺវាឆ្ងាយពីច្រាំងមែនតើហើយមើលទៅច្រាំងគឺរលកខ្លាំងមែនតើហើយមេឃកំពុងតែភ្លៀងផងខ្យល់ផងហើយពេលទៅចុះទៅទឹកទៅគឺខ្ញុំស្រីវខ្ញុំទន់ខ្លួនអញ្ចឹងហើយគេក៏ហែបដែរទាំងអស់គ្នាទៅរលកវាធម្មតាវាបក់យើងទៅពេលខ្លះទៅយើងហត់ពេលទៅយើងក៏សម្រាកផ្អែកទៅលើអាពូងហ្នឹងសម្រាកទៅរលកវាចេះបក់ហែយើងតិចដល់ពេលគៀកមកដល់នឹងច្រាំងប្រហែលជា5-600ម៉ែត្រទៀតបានដល់ច្រាំងប៉ុន្តែច្រាំងនឹងមិនមែនទឹកទាបទេចុះពីឆ្នេរនឹងបន្តិចគឺទឹកធំកបាត់ឯងធំក្បាលបាត់ឯងគឺទឹកជ្រៅមែនតែនអូត្រេនឹងគឺទឹកជ្រៅមែនតែនខ្ញុំមកតាមឆ្នេរអូត្រេព្រោះអីទៅអូជាទៀលគឺមិនអាចទៅបានទេព្រោះទៅអូជាទៀលវាលហល់ហាវអូត្រេវាមានភ្នំបាំងណាអញ្ចឹងទៅខ្យល់រលកអីវាអត់សូវបក់មកខ្លាំងដូចអូជាទៀលអូជាទៀលគឺវាលហល់ហាវអញ្ចឹងហើយពេលលោកពេលខ្យល់ពេលអីទាំងវាខ្លាំងមែនតែនហ្មងអញ្ចឹងអត់អាចចូលទូកទៅអូជាទៀលបានចូលទូកនៅអូត្រេសហើយពេលដែលនៅចិត្តច្រាំងហ្នឹងខ្ញុំគិតថាដល់ហើយគេដាក់រុញខ្ញុំមករុញនៅពីក្រោយហ្នឹងគឺចាភ័យខ្ញុំជាងគេពីព្រោះខ្ញុំអត់ចេះហែលទឹក